ហើយមែនណាស្រឡាញ់បដូរផ្ដាច់យ៉ាងណាក៏ដោយក៏មិនទៅជាមួយដែរនេះរឿងស្រឡាញ់បដូរផ្ដាច់អាត្មាមានរឿងមួយប៉ុន្តែរឿងហ្នឹងមិនមែនរឿងក្នុងកាពីទេណារឿងប្រៀបធៀបឲ្យញាតិញោមពិចារណាឲ្យស្វែងយល់ប្តីស្លាប់អាយុប្រហែលជា30ប្រពន្ធអាយុប្រហែលជា25មានកូន2នាក់ពេលប្តីស្លាប់ចេះតែយំបោកអុកលើទ្រូងប្តីអុកផឹងផឹងផឹងឲ្យដាក់ដៃគ្របលើកអញ្ចឹងជាយំហើយឯងរៀបរាប់វិយោគកថាផ្សេងផ្សេងខ្ញុំសង្ឃឹមឯងឯងខ្ញុំសង្ឃឹមផ្ញើជីវិតជាមួយនឹងឯងអស់ពីម៉ែឪខ្ញុំរស់នៅជាមួយឯងឥឡូវឯងស្លាប់ហើយឲ្យខ្ញុំទៅសង្ឃឹមនរណាឲ្យខ្ញុំរស់នៅយ៉ាងម៉េចចេះតែយំនោះយំពេកហើយសោកស្ដាយដល់ពេលកន្លះម៉ោងក្រោយ40នាទីក្រោយញាតិញោមពុទ្ធបរិស័ទទាំងឡាយរៀងដូចអន់យំបន្តិចដល់ពេលអន់យំបន្តិចងើបឡើងក៏នឹងងើបឡើងអញ្ចឹងចុះដៃនៅស្រាក់ពីលើវារឹងដូចទាញអញ្ចឹងក៏លោកទាញពុបភ្ញាក់ឡើងផ្្លាត់មាត់ឯងឯងកុំយកខ្ញុំទៅយកខ្ញុំទៅបានអ្នកណាចិញ្ចឹមកូនហើយខ្មោចយកហើយតាមពិតខ្មោចវាមានយកទៅឯណាគ្រាន់តែថាដៃវារឹងដាក់លើកអញ្ចឹងទៅមកសន្ទុះរឹងដល់ពេលរឹងរឹងទៅឡើងមកដូចមកដូចចង់ដូចទាញអញ្ចឹងណាភ័យឆ្លើយផ្្លាត់មាត់ផ្្លាត់កបញ្ជាក់ឲ្យយ៉ាងលះញាប់មាត់ល្អឹកឯងឯងបើយកខ្ញុំទៅគ្មានអ្នកចិញ្ចឹមកូនទេឯងទុកឲ្យខ្ញុំចិញ្ចឹមកូនហើយពីមុនសិតតែអះអាងអស់ពីឯងខ្ញុំមិនដឹងរស់នៅយ៉ាងម៉េចចឹងបញ្ជាក់ទៅគ្មានទេណាសាច់ញាតិហ្នឹងហើយរឿងសាច់ញាតិរបស់យើងណាចឹងញាតិរបស់យើងហ្នឹងជាមនុស្សល្អដែរចឹងពេលដែលយើងនៅរស់យើងរាប់ញាតិយើងធ្វើសាមគ្គីភាពរវាងញាតិនិងញាតិប៉ុន្តែចឹងអាត្មាទៅសើញាតិញោមទៅពាំងវិដោដែរខុសពីទៅពាំងវិដោមិនបានច្រើនចឹងទេជិះឡានទៅមួយតកុងឡាននិយាយថាបងនៅប្រហែលថ្ងៃទៀតនៅតែមានញាតិញោមមកដែរព្រោះអាត្មាមកនៅនេះតាំងពី2008នឹងគិតនៅជាប់ណាបើមុនជាប់មុនមកនៅមុន2008ទៀតអាត្មាមកនៅនឹងមុននឹង3ឆ្នាំប៉ុន្តែមកនៅមួយឆ្នាំអាត្មាឡើងទៅតកែវ2 3ឆ្នាំទៀតបានអាត្មាចុះនឹងឆ្នាំ2008ហើយប្រពៃណីនៅល្អជាងគេមកជុំនឹងសាលាសំណាក់មើលតែថាវត្តចូលឆ្នាំវត្តឆ្លងចូលឆ្នាំហើយសាលាសំណាក់ឆ្លងចូលឆ្នាំដែរហើយមានបុណ្យនេតាបថៅកុងមាននេតាតាអុកមែនទេណែហើយញាតិញោមពុទ្ធបរិស័ទចេះសាមគ្គីគ្នាចេះយកអាសាគ្នាទៅវិញទៅមកណែល្អដែរណាហើយនឹងញាតិយើងហើយដល់ពេលដល់ថ្ងៃចាំមើលហើយមើលដូចលោកទេសដែរអត់ដល់ពេលដល់ថ្ងៃជូនដំណើរគាត់ទៅនាំគ្នាជូនទៅព្រឹបដល់ពេលបញ្ចុះហើយចប់សពគ្រប់លុបហើយអីហើយនឹងចប់សពគ្រប់ហេងសួយដាក់ទុងនឹងអ្នកខ្លះដឹងនៅបញ្ចុះកន្លែងហ្នឹងពេលត្រូវដើរផ្លូវហ្នឹងអត់ដើរទេនៅវៀងទៅណោខ្លាចហ្នឹងហើយខ្លាចវៀងទៅណោអឺហើយដល់ពេលអញ្ចឹងជួនកាលបើផ្លូវទៅនោះអត់មានវៀងទេវៀងទៅណោកិច្ចទៅណោហ្នឹងហើយហើយដល់ពេលអញ្ចឹងមិនស្រួលទេណាហ្នឹងហើយញាតិរបស់យើងជូនទៅតែប៉ុណ្ណឹងទេហើយអាត្មាជឿជាក់អញ្ចឹងដែរអាត្មាធ្លាប់ឆ្លងកាត់អញ្ចឹងដែរស្រឡាញ់យ៉ាងណាក៏ជូនទៅបានតែត្រឹមហ្នឹងទេអត់មានលើសហ្នឹងទេហ្នឹងហើយអត់មានលើសហ្នឹងទេនឹងប្រពន្ធទី3ដល់ប្រពន្ធទី4ញោមឲ្យកំសត់ជាងគេណាស់ ថ្ងៃណានឹកឃើញថាប្រពន្ធក៏នឹកឃើញថ្ងៃណាអត់នឹកឃើញថាប្រពន្ធបំភ្លេចចោលដល់ពេលប្តីអស់សង្ឃឹមហៅប្រពន្ធមកសួរឥឡូវប្រពន្ធទី1ទី2ទី3ហ្នឹងវាល្អស្រឡាញ់គេវាខ្លាំងឥឡូវខូចចិត្តក៏កាន់តែខ្លាំងហៅគេទៅជាមួយគេមិនទៅឥឡូវអូនឯងប្រពន្ធចុងក្រោយគេថ្ងៃណានឹកឃើញតែប្រពន្ធក៏នឹកថ្ងៃណាមិននឹកក៏មិននឹកឥឡូវនឹងបងមិនបកក្រោយទេបើមិនមកទៅហើយចុះអូនឯងយ៉ាងម៉េចដែរបើបងស្លាប់ទៅប្រពន្ធទី4ឆ្លើយថាបងអើយដោយតែអំណាចជានិស័យបានជាប្តីបានជាប្រពន្ធទៅហើយឥឡូវនឹងម្ដាយទុកឪពុកដាក់បានជាប្រពន្ធជាប្តីទៅហើយឥឡូវបើអស់ពីបងឯងទៅបងឯងស្លាប់ទៅទៅកើតនៅទីឯណាខ្ញុំស្លាប់ទៅទៅកើតជាមួយបងឯងដែរអូវាល្អនោះល្អពេកហើយសប្បាយនោះសប្បាយពេកហើយប្តីសប្បាយអូណាស់ហើយសប្បាយប្រពន្ធទី4ញាតិញោមពុទ្ធបរិស័ទទាំងឡាយប្រៀបទៅនឹងកុសលហើយនឹងអកុសលអំពើល្អដែលយើងបានធ្វើអំពើអាក្រក់ដែលយើងបានធ្វើទៅជាមួយគ្នានេះឥឡូវត្រឡប់ឡើងវិញរូបកាយរបស់ញោមនៅហ្នឹងហ៎ឃើញទេទ្រព្យសម្បត្តិរបស់ញោមក៏នៅទាំងហ្នឹងដែរញាតិរបស់ញោមណែកូនកូនសាច់ញាតិចិត្តឆ្ងាយក្នុងតកូលក្រៅតកូលនៅទាំងអស់នៅទាំងអស់នៅទាំងអស់ណាអត់មានទៅណាទេតែអ្វីដែលគាត់យកទៅបានឧទាហរណ៍អានិសង្សដែលគាត់ហែកឋិននៅវត្តខាងតមុងមែនទេនេះហើយអំពើល្អដែលគាត់បានធ្វើជាមួយនឹងសាច់ញាតិឧទាហរណ៍ថាគាត់ធ្លាប់យកអាសាសាច់ញាតិគាត់ធ្លាប់ធ្វើអំពើល្អគាត់ធ្លាប់ឲ្យសរងដល់អ្នកនេះឲ្យសរងដល់អ្នកនោះឲ្យកម្មាដល់អ្នកនេះឲ្យកម្មាដល់អ្នកនោះធ្វើរឿងនេះរឿងនោះរឿងនេះរឿងនោះអារឿងល្អច្រើនគាត់យកអាហ្នឹងទៅហ្នឹងយកអាហ្នឹងទៅណាអាហ្នឹងមួយមួយទៀតប្រពន្ធទី4ហ្នឹងមាន2ណាហើយក៏យកទៅអាពេលដែលគាត់រៀងមុខកញៅគាត់ខឹងអ្នកនេះគាត់ខឹងអ្នកនោះអូនឯងជួនកាលខឹងខ្លួនឯងជួនកាលកុហកខ្លួនឯងទីអេស្អែកទៅពេញណាដល់ពេលល្ងាចបន្តិចយើងសម្រានសម្រានទៅយើងដូចនឹកឃើញហេអញគេបបួលទៅប៉ុនអញទៅពេញអញទៅប៉ុនកុហកខ្លួនឯងហ្នឹងក៏យកទៅដែរណាចឹងអ្វីដែលគាត់យកទៅគឺមានពីរបុណ្យហើយនឹងបាបណាបុណ្យហើយនឹងបាបគាត់យកទៅពីរហ្នឹងបុណ្យហើយនឹងបាបថ្លឹងថ្លែងយ៉ាងម៉េចឥឡូវបើសិនតែយើងដាក់អញ្ជីងទៅមកខាងនេះមកខាងនេះខាងនេះបុណ្យខាងនេះបាបបើខាងណាមានកម្លាំងខ្លាំងជាងគាត់ត្រូវទៅកើតនៅកន្លែងហ្នឹងឧទាហរណ៍ថាប្រសិនបើបុណ្យប្រៀបដូចពន្លឺព្រះអាទិត្យគាត់ទៅកើតកន្លែងល្អប្រសិនបើបាបប្រៀបដូចជាពន្លឺអំពិលអំពែកតែពេលថ្ងៃរះឡើងមកទៅរួមអំពិលអំពែករួមឃើញទេអត់ឃើញទេច្បាស់100%តែរកអត់ឃើញទេតែប្រសិនបើថ្ងៃលិចពេលណានោះមើលគៀនព្រៃនោះក៏ឃើញដែរបំភ្លុបផ្លេតភ្លុបផ្លេតឃើញទេឃើញណាចឹងលៃយ៉ាងម៉េចប្រសិនបើចំណុចទាំងពីរបុណ្យហើយនឹងបាបបើបុណ្យមានកម្លាំងខ្លាំងជាង អាហ្នឹងក្នុងកម្ពីដីកាលោកប្រៀបប្រៀបមួយយ៉ាងទៀតលោកប្រៀបថាកងវាលគោអ្នកខ្វៀលគោដេញគោចូលក្រោលពេលដែលគោចូលក្រោលគោណាដែលមានកម្លាំងខ្លាំងជាងបើកអនុមកវាហក់ចេញមុនគេចឹងប៉សិនបើអញ្ចឹងបានណាបានណាប្រពៃណីហើយទំនៀមទម្លាប់តែពេលមានអ្នកឈឺរឿងធ្ងន់ហ្នឹងគេមុនលោកមកសូត្រកវតាជួនកាលគាត់ជ្រះថ្លាគាត់នឹកឃើញជួនកាលគាត់ធ្លាប់ធ្វើបុណ្យលោកដល់ពេលឮសូរសំឡេងលោកអញ្ចឹងបានមកដល់ហៅញោមញោមអាញោមបាទណាពេលខ្លះគាត់ឮតែគាត់មិនអាចតជាមួយយើងបានទេចិត្តគាត់ជ្រះថ្លាបុណ្យនៅទៅហ្នឹងណែអញ្ចឹងណាអញ្ចឹងបានជានិមន្តព្រះសង្ឃមកដល់សូត្រកវតាសូត្រគិរីមនុនណាដើម្បីឲ្យសទ្ធាជ្រះថ្លាដើម្បីឲ្យការយកចិត្តទុកដាក់ចេតនារម្មណ៍របស់គាត់នឹងមោះមុតហើយដល់ពេលមោះមុតគាត់នឹកឃើញអេគាត់ធ្លាប់ធ្វើល្អត្រង់នេះគាត់ធ្លាប់ធ្វើនេះគាត់ធ្លាប់ធ្វើនោះគាត់ធ្លាប់ធ្វើយ៉ាងនេះយ៉ាងនោះអំពើល្អអូយធ្វើច្រើននឹកឃើញរឿងល្អរលត់ទៅដល់កន្លែងល្អអាហ្នឹងទ្រឹស្ដីអភិធម្មទីហោថាបើដូចជាទៅដូចអ្នកជិះម៉ូតូអញ្ចឹងកំពុងសប្បាយអញ្ចឹងជិះម៉ូតូកំពុងសប្បាយដល់ពេលវាចែកដន់ទៅដល់ផ្្លាត់ឲ្យមិនដួលព្រុសដាច់ខ្យល់ប៉ិតកំពុងសប្បាយវាទៅដល់ឡៃសប្បាយនោះណែដល់ឡៃសប្បាយនោះស្គយអញ្ចឹងទៅព្រោះហ្នឹងកម្លាំងហ្នឹងវាខ្លាំងណាណែកម្លាំងហ្នឹងវាខ្លាំងអញ្ចឹងបើសិនបើគាត់ជ្រះថ្លាខ្លាំងអំពើល្អគាត់ច្រើនឯដូចថ្ងៃមុនអាត្មាបានប្រៀបរឿងមគ្គមាននោះដែរគ្រាន់តែជ្រោយទឹកយ៉ាងកេញណាជ្រោយទឹកយ៉ាងកេញឧទ្ទិសកុសលវិមានផុសចាំស្រាប់នៅឯស្ថានសួគ៌មានទាំងទេពអប្សរទេពធីតានៅចាំបំរើចាំសម្អាតអាគារនឹងទៀតចាំសម្អាតប្រាសាទនឹងទៀតឃើញទេចឹងដោយអំណាចនៃសេចក្តីល្អប្រភពដែលនាំមកនៅបុណ្យល្អជាងគេគឺចិត្តនិងចេតនាដែលបញ្ជាក់ណាប្រភពដែលនាំមកនៅបុណ្យល្អជាងគេគឺចិត្តនិងចេតនាញោមធ្លាប់ស្ដាប់លោកសំដែងតំងគល់រាំងធ្វើខ្លាំងបានតិចតំងគល់ព្រិចធ្វើតិចបានខ្លាំងហើយញោមធ្លាប់ស្ដាប់ទេដល់ពេលធ្វើខ្លាំងបានតិចដល់ពេលធ្វើខ្លាំងហ៎អញធ្វើឲ្យលើសគេអញធ្វើឲ្យខ្លាំងជាងគេអញធ្វើឲ្យច្រើនជាងគេតែបើសិនបើសក្តីជ្រះថ្លាច្រើនជាងគេវាបានច្រើនជាងគេមែនតែបើសិនតែធ្វើឲ្យច្រើនជាងគេដើម្បីឲ្យចូលមកដល់ស្រុកគេលើកដំកើងគេសរសើរតែគេអត់សរសើរអន់ចិត្តហើយតែអន់ចិត្តអកុសលចិត្តណាតែអន់ចិត្តអកុសលចិត្តដែរប៉ិនបើអាត្មាអត់ទេគិតក្នុងចិត្តខ្លួនឯងតែធ្វើឲ្យមិនសូវខ្វល់ខ្វាយច្រើនទេតែធ្វើឲ្យដឹងថាធ្វើឲ្យអត់ខ្វល់ទេឃើញទេហើយដល់ពេលអញ្ចឹងអារឿងល្អយើងមិនបាច់សង្ឃឹមថាវាមកទេប៉ុន្តែវាត្រូវតែមកចឹងយ៉ាងវាត្រូវតែមកយើងមិនបាច់សង្ឃឹមថាវាមកឬមកអេអញធ្វើមិនដឹងបានល្អឲ្យអត់ទេតាមពិតមិនបាច់គិតអញ្ចឹងទេវាត្រូវតែបានអ្វីដែលយើងបានធ្វើណាដាក់ចុះចិត្តជ្រះថ្លាបានជ្រះថ្លាហើយសំខាន់ប្រភពនាំបុណ្យនាំបុណ្យមករហ្នឹងចិត្តនឹងឯងណែប្រភពនាំបុណ្យមករហ្នឹងគឺចិត្តហើយដល់ពេលចិត្តហ្នឹងវាជាសភាវៈមួយត្រេះរិះនៅអារម្មណ៍ឬសន្សំនៅអារម្មណ៍ណែអញ្ចឹងណាអញ្ចឹងយើងនឹងនាំមកនៅប្រយោជន៍ហើយជាពិសេសប្រពន្ធទី4ហ្នឹងអញ្ចឹងញោមហ្នឹងហើយ ឧទាហរណ៍ថាបើទៅកើតនៅឯណាហ្នឹងទៅដែរឥឡូវឧទាហរណ៍ថាបើសិនញោមស្លាប់បានទៅកើតនៅស្ថានសួគ៌សួរថាបាបហ្នឹងវាទៅតាមទេទៅតាមតែញោមធ្វេសប្រហែសញោមអត់បានសំបុណ្យបន្ថែមអស់បុណ្យធ្លាក់មកព្រុសណែតែយើងប្រហែសណាអត់បានសំបុណ្យបុណ្យអស់បុណ្យបុណ្យវាស្ទើរធ្លាក់មកព្រុសនឹងធ្លាក់មកព្រុសហើយដល់ទៅពេលធ្លាក់មកព្រុសភាកច្រើនហ្នឹងបើតាមកពីទេណាបើថាធ្លាក់មកពីលើមិនសូវជាប់ត្រឹមហ្នឹងទេតាធ្លាក់មកពីទេពតាហេងស្រួយដល់នរកនោះហើយទេពតាមានហេតុណាទេពតាបែកញើសអីចឹងទៅបែកទេវតាខ្សោយបុណ្យអីចឹងទៅហើយដូចរឿងអណ្ណាំងលោកកាំងសនីទេវបុត្រចឹងទៅអំណាចបុណ្យវាខ្លាំងដាក់បាយតែមួយដុំណាបានទៅកើតជាទេវបុត្រហើយដល់ពេលចឹងនឹកឃើញខ្លួនឯងអញហើយអញធ្វើតិចណាមិនដឹងបានកើតបានប្រមាណទេឲ្យកើតទុកដល់ពេលមិនសុខក្នុងចិត្តប្រពន្ធឃើញប្រពន្ធឆ្លាតនោះនាងសវណ្ណអរ៉ៃឃើញឆ្លាតពេលដែលឆ្លាតចឹងសួរចុះឯងហេតុអីក៏មុខជូរម៉ែឯងខ្ញុំដឹងបាននៅជាមួយឯងបានប៉ុណ្ណាទេខ្ញុំបានបុណ្យមកកើតជាទេវបុត្រមកកើតជាអណ្ណាំងលោកកាំងសនីទេវបុត្រនេះដោយបាយតែមួយដុំអត់តើដល់ទៅពេលអញ្ចឹងបានគេប្រពន្ធគេឆ្លាតណាឲ្យប្តីធ្វើបុណ្យបន្តសន្សំបុណ្យបន្តរហូតណែអញ្ចឹងហ៎ចឹងលៃយ៉ាងម៉េចសម្រេចគោលបំណងខ្លួនឯងចឹងហ៎ហើយញោមចង់ហូបអីហូបឲ្យហើយទៅហ៎ចង់ហូបជូរហូបជូរឲ្យហើយទៅហើយបើចង់ហូបអីហូបហ្នឹងណាតាមចិត្តហ្នឹងរឿងហ្នឹងរឿងពិតសម្រេចបំណងខ្លួនឯងទៅកុំខ្វាយខ្វល់ច្រើនហើយបើថាហូបអស់ហើយមិនទាន់ស្លាប់រស់ទៀតងាយអត់បាយទៅហើយតាមហ្នឹងមកបញ្ជាក់ងាយងាយចឹងញោមដឹងគិតច្រើនតែគិតច្រើនកើតទុកច្រើនគិតច្រើនពិបាកច្រើនគិតច្រើនខ្វល់ច្រើនឈើបៀមទឹកវានាំឲ្យឆាប់ពុកមនុស្សកើតទុកវាឆាប់នាំឲ្យឆាប់ស្លាប់ឬមនុស្សកើតទុកវានាំឲ្យមុខជាំហើយជួនកាលញោមខ្លះកើតទុកពេករីងរៃបាយមិនបានសម្រានលក់មុខជាំដែរណាអញ្ចឹងធ្វើចិត្តឲ្យសុបាយទៅរីករាយទៅចំពោះអ្វីដែលយើងកំពុងតែមានហ្នឹងណាហើយដល់ពេលយើងសប្បាយចំពោះយើងកំពុងតែមានឧទាហរណ៍យើងត្រេកអរចំពោះយើងណាតែបើសិនបើត្រេកអរសម្លឹងមើលខ្ពស់ពេកក៏ពិបាកឧទាហរណ៍ថាឃើញគេមានឡានល្អគេមានឡាន20 30ម៉ឺនងាកមកដល់ឡានឯងមានតែ3 4ម៉ឺនទេអញចង់បានដូចគេចង់បានដូចគេជាខំមូហេងស្រួយមិនទាន់ដល់កលៈនោះទៅប្រុសបាទអញ្ចឹងត្រេកអរតាមមានតាមបានលមមរស់នៅហើយចិត្តរបស់មនុស្សណាញោមបើសិនបើយើងបដោយវាទៅយើងមិនបានអប់រំវាទៅដល់ណាក៏គ្មានទីបញ្ចប់ដែរអាត្មាធ្លាប់ប្រាប់ញាតិញោមមុនដំបូងពីរអ្នកប្តីប្រពន្ធអានៀបពីរតបព្រៃ3កដបហ្នឹងអូយក្តីសុខណាស់នឹកឃើញតែដើរហត់ពីរអ្នកប្តីប្រពន្ធបើបានកង់មួយជិះល្អដល់ទៅពេលបានកង់ជិះអេកង់រៀងធាក់ហត់ណាបើបានម៉ូតូតែម៉ូតូអាគប់កាចាស់អាមុំរៀងស្រួលណាដល់ទៅពេលបានម៉ូតូអាគប់កាចាស់សំបានលុយបានផ្ទះដល់ទៅពេលសំបានលុយបានផ្ទះបន្តិចបានឡានដល់ទៅពេលសំបានឡានដល់ទៅពេលចូលក្នុងឡានបើកឡានម៉ាស៊ីនត្រជាក់ត្រជាក់ដេឡានចូលដល់បិទទ្វារក្រឹបអេអញដូចនៅក្មេងដែរអញនៅស្អាតដែរប៉ុន្តែទាស់ប្រពន្ធឯងហេទៅជាចាអញ្ចឹងគ្មានដែនកំណត់ទេណា ណាអញ្ចឹងយើងចេះអប់រំចិត្តយើងឲ្យបានល្អអញ្ចឹងញាតិញោមជ្រះថ្លាអនុមោទនីនឹងដើម្បីបានជាប្រយោជន៍ហើយជាពិសេសអំណាចបុណ្យកុសលណាកើតមានក្នុងវេលាល្ងាចនេះចឹងសូមឲ្យអំណាចបុណ្យកុសលបានសម្រេចដល់ណាបានសម្រេចដល់គង់ថោងនិងលោកជាមួយដែលបានលាចាកលោកនេះទៅកាន់លោកដតី5ថ្ងៃក្នុងថ្ងៃនេះណា5យប់ក្នុងថ្ងៃនេះចឹងដោយអំណាចបុណ្យកុសលសូមឲ្យបានជាបច្ច័យរួចចាកទុក្ខនិងនាំមកនៅសេចក្តីសុខគ្រប់គ្រប់កាលទោះបីជាកាលណាក៏ដោយមួយវិញទៀតម្ចាស់ទានកូនប្រុសស្រីមានជីវិតរស់នៅសូមបានសុខសំប្រកបសុខសុវត្ថិភាពធ្វើដំណើរទៅដល់មកដល់មានប្រសុខភាពល្អអាយុយឺនយូរជាពិសេសមានសេចក្តីប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចទៅតាមសេចក្តីប្រាថ្នាអយ៉ាងធម្មទេសនាពធទេសនាដែលអង្គខ្ញុំបកណាអាត្មាសំដែងមកមានប្រមាណប៉ុណ្ណេះឃើញតែបានវត្ថាពឹស្ដាសន្មតទៅចប់តែប៉ុណ្ណេះឯងអេវ៉ា